យេអូខេអ្នកចេះជ្រាបបាននេះជួយជ្រាបខ្ញុំទាំងអស់គ្នាផងណាអឺជួយដូចខ្សែអំបោះសង្គមដូចជាធំចម្រោះគេដើរលើគោកតែខ្ញុំគោកចប់លើកោះយើងនៅតែគេឯតែលើចំហជួយដូចខ្សែអំបោះសង្គមដូចជាធំចម្រោះគេដើរលើគោកតែខ្ញុំគោកចប់លើកោះយើងនៅតែគេឯតែលើចំហគឺពីតតភាពនៃជីវិតខ្លួនឯងគុំពីតតភាពនៃសង្គមជាក់ស្ដែងមិនតែកម្មករក៏កំពុងលីសែងដើម្បីទៅគ្រួសារធ្វើការបែកសែងមុខស្នាមគេថាយើងដោះស្នែងថាស្លាកទីវិញ្ញាណជាក់ស្ដែងអាចដួលអាចទួអនាសែងគ្រប់ផ្លូវឃើញសុខសញ្ញាខ្វៃកលេសមើលតែចាំងជូរីក្មេងកំព្រៀរូបរាងគេអត់ខ្លាចខ្លាយបាត់ត្រឹមតែទៅពីមួយគ្រាមួយគ្រាមិនគ្រប់ពេលជប់ទៀតហើយក៏ពេលនៅគ្លៀនមិនហ៊ានទៅងាប់ហើយមិនបានចូលរៀនវារៀងលំបាកហើយតែគេមានជាងគេរៀងលំមៀងហើយទាំងអស់គ្នាដូចតែអំបោះសង្គមដូចជាធំចម្រោះគេដើរលើគោកតែខ្ញុំគោកចប់លើកោះយើងរត់តែគេតែលើចំហជីវិតដូចតែអំបោះសង្គមដូចជាធំចម្រោះគេដើរលើគោកតែខ្ញុំគោកចប់លើកោះយើងរត់តែគេតែលើចំហជីវិតនឹកសាយតែគេតែកម្មតែជីវិតខ្ញុំបែរជាចេះចាប់ដាច់តាមតាដួលប្រប្រយកំដៃសម្លេងអាកតែគេមិនតែខ្ញុំនេះសបៃមើលគេមានទាំងអស់ខ្ញុំអត់ទាំងអស់ប្រពៃតែទៅតែមិនដាច់ទំនេះក៏នៅតែតអូជីវិតខ្ញុំមានទាំងអស់គេអូទាំងអស់ពេលណាដល់ត្រៃខ្ញុំសុរិនណែនាំមកជួយឆ្លើយពលិមសុរិនណែនាំមកជួយឆ្លើយកលិនទ្រពត្រយខ្ញុំរកទៅសបបាយកលិនស្មុកស្មៃខ្ញុំចូលមកស្វាស្វាយកលិនស្មុកស្មៃខ្ញុំចូលមកស្វាស្វាយជីវិតលោកតែវាទៅបែកសោកសៅចង់ស្ទឹមស្ទានវាមិនបានគេមិនណយព្រឹងចង់សោះនៅទឹកសតមកក្រោយគេសោកសៀវខ្ញុំក៏រៀងទៅបណ្ដោយជីវិតលោកតែវាទៅបែកសោកសៅចង់ស្ទឹមស្ទានវាមិនបានគេមិនណយព្រឹងចង់សោះនៅទឹកសតមកក្រោយអេសោកសៀវខ្ញុំក៏រៀងទៅបណ្ដោយ Shit in the sky is alone ធ្វើលើតែជាចោលគុំគួរគេចាំមកបើកាមានហ៊ានមកទ្រូទ្រូត្រៃព្រៃអាចទៅត្រង់ចោលគេមកទៅលមលៀងចិត្តអើយរកកូនដៅមិនតពុកគ្រឹះដំសសរទេវតាយពូលួកលែងណាណាកលែងនឹងយើងត្រូវទីក្រោមឈរគ្រូតានៅទីក្រោយគំរូចាំជ័យយោដល់មិនសល់ដានរៀនមិនសល់ឈ្មោះសល់ត្រពូលប្រាប់តែដងជុំពីពុកយើងមកឈាមជួយយើងជើងចង់ទាំងតាមមិនបានគេមិនណោយព្រឹកចង់សូនទឹកសតមកក្រោយគេចង់ស្ទៀវខ្ញុំក៏រៀវទៅបណ្ដោយជីវិតលុតតែវាទៅបែកសុខសោយចង់ទាំងតាមមិនបានគេមិនណោយព្រឹកចង់សូនទឹកសតមកក្រោយគេចង់ស្ទៀវខ្ញុំក៏រៀវទៅបណ្ដោយគេចង់ស្ទៀវខ្ញុំក៏